បទ Marshall ទូសតុនយើងទឹមដោះចេញពីតួមកយើងយកមកយើងបំបែកមើលទៅឃើញថា bass ហ្នឹងកដុលចូលហើយវានោមដាក់អញ្ចឹងហើយសភាពជាក់ស្ដែងបាទនោមដាក់ហើយវាយូរហើយបាទទុកចោលយូរទៅក៏ចឹងអស់ទៅណាអញ្ចឹងទុកទាំងអញ្ចឹងវាកាន់តែពុកបាទនេះទឹកនោមកដុលហើយមកដល់នេះទៀតហើយbass ពួកនេះភាពស្មុគស្មាញក្នុងការជួសជុលវាគឺជាទូទៅឲ្យតែមានឆ្លងមានខូចអីមួយនៅលើប្រព័ន្ធ board ហ្នឹងជាទូទៅបាទជាទូទៅដែលយើងអាសាជួបខ្ញុំមិនសំដៅថាទាំងអស់ទេបាទប៉ុន្តែដែលអ្វីដែលយើងអាសាជួបហ្នឹងគឺវាខូចទៅដល់ប្រព័ន្ធក្នុងការបញ្ជាដូចជា Bluetooth ដូចជា IC នេះចឹងណា MCU UCM CPU ស្អីគេណានេះទេអញ្ចឹងដូច bass នេះដែរគឺវាមានការឆ្លងអានេះដូចគ្នាហើយអានេះក៏មិនរួចខ្លួនដែរហើយ IC នេះចាំមើលយើងតេស្តមើលតើវាខូចអត់ប៉ុន្តែប្លុកនេះគឺឆ្លងហើយបាទកុំដងជុំវិញនេះគឺវាស់ទៅយំទាំងអស់បាទយំទាំងអស់ហ្នឹងហើយភាពស្មុគស្មាញគឺនៅពេលដែលយើងធ្វើការជួសជុលរបស់ពួកនេះនៅពេលដែលវាខូចដល់កម្រិតហ្នឹងយើងដូរតែគ្រឿងតែមួយមុខគាត់គឺអត់អាចដំណើរការមកវិញទេបាទគ្រឿងមួយចំនួនដូរហើយតតែបន្ថែមបាទបន្ថែមបន្ថែមអីបន្ថែមខួរក្បាលឲ្យវាទៀតបាទបានវាអាចដំណើរការបានវាអាចបញ្ជាការងារទៅលើគ្រឿងផ្សេងផ្សេងដែលលើផ្ទៃបនហ្នឹងបានបាទអញ្ចឹងទើបអាចឲ្យ bass ហ្នឹងដំណើរការវិញបានក្រោយពីយើងជួសជុលរួចវាខុសពី bass ធម្មតាទូទៅបាទធម្មតាទូទៅយើងដូរឃើញអាណាខូចអញ្ចឹងទៅយើងដូរតែហ្នឹងមកគ្រាប់ទៅគឺវាដំណើរការមកប្រក្រតីវិញហើយប៉ុន្តែ bass ពួកនេះភាពស្មុគស្មាញរបស់វាគឺដូរតែគ្រឿងគឺវាអត់ដំណើរការទេវាតតែមានគ្រឿងក្រៅមកថែមរបោយបន្ទាប់បន្សំទៀតច្រើនហើយអាគ្រឿងក្រៅថែមរបោយបន្ទាប់បន្សំហ្នឹងមិនមែនថាអត់ចាំបាច់ទេគឺចាំបាច់ខ្លាំងតែម្ដងអត់មានវាទោះបីជាដូរគ្រឿងថ្មីនឹង100គ្រាប់បាទយើងដឹងកន្លែងខូចអស់ហើយដូរគ្រឿងថ្មីនឹង100គ្រាប់ក៏នៅតែអត់ចេញដែរបាទលុះណាតែគ្រឿងហ្នឹងវាមានមកគេដាក់ផ្សំគ្រឿងក្រៅឲ្យវាស្រាប់នៅក្នុងហ្នឹងបាទនៅក្នុងខ្លួនវាហ្នឹងអាហ្នឹងហើយអាគ្រឿងក្រៅហ្នឹងគឺតម្រូវទៅតាម bass មួយមួយទៀតឧទាហរណ៍ថាសម្រាប់ទូហ្វតុននេះគឺយើងត្រូវដាក់ទូហ្វតុនចូលបាទហើយពេលខ្លះទូហ្វតុនហ្នឹងដែរប៉ុន្តែវាមាន version ផ្សេងគ្នាអញ្ចឹងឬក៏ version តែមួយហ្នឹងប៉ុន្តែគ្រឿងវាប្រើលេខផ្សេងគ្នាវាប្រើ brand គ្រឿងផ្សេងគ្នាអញ្ចឹងការបញ្ចូលទៅហ្នឹងបញ្ចូលអា software firmware វាហ្នឹងគឺទៅតាមគ្រឿងទៅតាម model របស់ bass ហ្នឹងទៀតទៅអាចដំណើរការបើមិនអញ្ចឹងទៅគឺអត់ជោគជ័យទេនេះគឺជាភាពស្មុគស្មាញក្នុងការជួសជុល board នេះហើយនិយាយរួមទៅយើងឃើញតែប៉ុណ្ណេះទេប៉ុន្តែ bass ទាំងមូលគឺតម្លៃគួរសមដែរបាទយើងអ្នកដែលគាត់ធ្លាប់តាមដានតម្លៃ bass ឬក៏ fan Marshall គាត់ដឹងហើយតម្លៃបាទហើយគ្រឿងវាគឺប៉ុណ្ណឹងឯងក្រៅពីហ្នឹងគឺអូប៉ូឡថ្មក្របចុចអីចឹងទៅបាទគ្រឿងវាតែប៉ុណ្ណឹងទេអញ្ចឹងការជួសជុលគឺមិនសាមញ្ញទេបាទមិនសាមញ្ញទេអញ្ចឹងតិចទៀតយើងនឹងពិនិត្យមើលលម្អិតសម្រាប់ board នេះហើយយើងមកមើលម្ដងទៀតថាតើលទ្ធផលចុងក្រោយរបស់វាអាចបាទយើងអាចសង្គ្រោះបានឬក៏អត់យើងមកតាមដាន board ទូហ្វតុននេះម្ដងទៀតក្នុងដំណាក់កាលនេះខ្ញុំនឹងបង្ហាញថា board នេះគឺលែងឆ្លងហើយបន្ទាប់ពីយើងបានដោះគ្រឿងដែលឆ្លងឆ្លងចេញអស់ហើយនឹងគ្រឿងដែលមានបញ្ហាណាបាទបញ្ហាហ្នឹងពេលខ្លះវាអត់ឆ្លងទេវាដាច់វាអីចឹងទៅឥឡូវនេះខ្ញុំមកវាស់អានេះយើងចុចម៉ាស់បាទពីមុនប្លុកនេះគឺឆ្លងបាទគឺឆ្លងគ្រឿងហើយឥឡូវហ្នឹងគឺលែងឆ្លងហើយអូបិទល្មមបាទបើកវិញសិន OK អញ្ចឹងយើងមកវាស់ម្ដងទៀតនេះបាទអត់ឆ្លងទេខាងនេះវាយំដោយសារម៉ាស់ដូចគ្នាតែខាងនេះលែងឆ្លងហើយបាទខាងនេះម៉ាស់នេះលែងឆ្លងហើយប្លុកនេះក៏លែងឆ្លងដែរបាទលែងមានឆ្លងហើយហើយបាទអត់ឆ្លងទេលែងឆ្លងហើយអញ្ចឹងខ្ញុំបានដោះគ្រឿងដែលយើងឃើញថាខូចខូចក្នុងដំណាក់កាលទី1ចេញអស់ហើយហើយចង់ដឹងថាតើគ្រឿងណាដែលខូចខ្លះអាចត្រឡប់ទៅមើលខាងក្រោយវីដេអូទៅបាទវគ្គមុនគឺមានគ្រឿងពេញទាំងអស់បាទយើងអត់ទាន់ដោះណាហើយយើងវាស់ឃើញថាឆ្លងហើយបន្ទាប់មកខ្ញុំវគ្គនេះគឺខ្ញុំដោះគ្រឿងដែលឆ្លងចេញហើយអញ្ចឹងត្រឡប់ទៅមើលខាងក្រោយទៅនឹងឃើញថាគ្រឿងណាដែលខ្ញុំដោះខ្លះ OK មកនិទានរឿង board ទូហ្វតុននេះឲ្យស្ដាប់បញ្ចប់សង្ឃឹមតែបញ្ចប់ទៅចុះខ្ញុំធ្វើឡើងចិត្តភ្លឺអើយដោះកបាទជ្រុលខ្លួនតមករហូតចង់ភ្លឺឥឡូវនេះគឺខ្ញុំរមូលហេតុដែលបើកអត់ចេញឃើញហើយបាទយើងធ្វើមកច្រើនហើយបាទចឹងមិនដែរខ្ញុំថាលងខ្លួនបាទតែក៏លៀងឲ្យឡើងចិត្តភ្លឺយើងធ្វើមកច្រើនហើយសភាពគឺទំនងកដុលបាទនេះយើងដូរគ្រឿងដូរអីមកហើយឆ្លងហើយយើងដាក់ firmware ដែលចូលទៅក៏អត់នៅតែបើកអត់ចេញដែរវាបាត់ភ្លើង3.3 V មកកណ្ដាលហើយឥឡូវនេះគឺខ្ញុំរមូលហេតុបាត់ភ្លើងឃើញហើយសង្ឃឹមថាយើងរមូលហេតុ កន្លែងបាត់ភ្លើងនឹងឃើញហើយវាបើកចេញទៅចុះរឿងសំឡេងចាំយើងគិតទៀតព្រោះរឿងសំឡេងបើថាអត់លឺអាចដូរតែពីរនេះទៅវាលឺហើយឥឡូវហ្នឹងគឺកន្លែងដែលបាត់ភ្លើងគឺដោយសារកន្លែងនេះបាទនេះភ្លើងវាមកទៅនេះបន្ទាប់មកគឺវាបាត់បាទវាបាត់វាត្រូវឆ្លងមកខាងនេះទៀតប៉ុន្តែមកខាងនេះគឺបាត់ភ្លើង3.3វ៉ុលហើយកន្លែងដែលបាត់ហ្នឹងគឺនេះណាអុចមូលមូលដល់ខ្ញុំភូមិភូមិនេះបាទអញ្ចឹងវាដាច់កន្លែងហ្នឹងបាទវាចាក់ពីខាងនេះមកខាងនេះបាទជាប្រភេទសមាឆ្លងខាងគ្នាពួកអុចអុចអញ្ចឹងវាដាច់ហើយសភាព board យើងមើលទៅស្អាតចាស់តែហ្មងណាហើយវាដាច់ខាងក្នុងនោះហើយយើងធ្វើម៉េចទៅដឹងវាទៅបាទរោតម្រាំតែឃើញបាទវាស់ដេញបាទវាស់ពីមួយជើងទៅមួយជើងជើងមួយទៅជើងមួយបាទដាច់កន្លែងណារោកន្លែងហ្នឹងបាទឥឡូវនេះគឺយើងរកឃើញហើយកន្លែងដែលបាត់ភ្លើងហ្នឹងគឺហ្នឹងទៅហ្នឹងអុចទៅហ្នឹងអុចទៅហ្នឹងម្ខាងហើយនេះអុចទៅនេះម្ខាងទៀតនេះនេះនេះស៊ូមឲ្យមើលនេះអូសាំជួយយ៉ានេះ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 បាទហ្នឹងអុចទៅហ្នឹងឯងធ្វើឲ្យខ្ញុំដាច់យប់មកយប់នេះឥឡូវចាំមើលសាកតមើលសិនតប៉ែអដែលអូដល់កនេះនេះខ្សែយើងតតេសមិញភ្លើង3.3វ៉ុលបាទពីកន្លែងតមកជាប់នេះមានណាប៉ុន្តែបាត់មកកណាត់ទៀតនេះបាត់មកកណាត់ទៀតឥឡូវយើងរោមកកណាត់ទៀតបាទនេះបើកអត់ទាន់ចេញទេនៅស្ងាត់ឡើយទេអឺបានមកកណាត់នេះហើយនៅមកកណាត់ទៀតឥឡូវទៅរោទៀតប្រហែលមានដាច់ទៀតអើយដល់កណាសាមែនបាទមកតេសម្ដងទៀតតេសម្ដងទៀតបាទរោឃើញមកតង់ទៀតអូយដល់កបាទឥឡូវនេះគឺយើង direct សិនដើម្បីមើលថាតើវាត្រូវអញ្ចឹងក៏អត់ប៉ុន្តែមិញយើងវាស់ទៅឃើញនេះវាចូលមកដល់ MCU នេះហើយអញ្ចឹងពីមុនវាបាត់ភ្លើងមកដល់នឹងដែរឥឡូវតេស្តម្ដងទៀត OK អើយបាទនេះឥឡូវវីដេអូយ៉ាងវែងតិចហើយប៉ុន្តែនេះជាបទពិសោធន៍ជាក់ស្ដែងបាទបើមិនរាវទេមិនចេញទេបាទម៉ាក់ម៉ាក់នេះបើមិនរាវមិនចេញទេតើរាវរាវអញ្ចឹងអានេះយើងរាវរបៀបយើងអត់ចេះឥឡូវនេះយើងមកបើកតេស្តផ្អុចនេះមកហើយចេញហើយតម្រងតបានចេញដល់ឥឡូវដោតខ្សែប្រឡងមកលុយស្លេងហ្នឹងអូយដល់កដល់ហ្មងជាតិចយយ៉ាបានមួយគ្រឿងនេះខ្សែនេះខ្សែសាប់ខ្សែសាប់ខ្សែអង្គុយបាទណែលឺហើយលឺហើយអែមស្រែម connect Bluetooth សាកសិនតែហាទាំងយប់ហ្នឹងមកឥឡូវយើងដាក់ចម្រៀងចូលហើយមកស្ដាប់សំឡេងទាំងចិត្តភ្លឺនោះនេះគឺដល់ក៏បានដេកហើយ finally បានដេកហើយ អើភពកូនលងក្នុងរឿងស្នេហ៍ បាទលឺហើយលឺហើយលឺហើយចេញហើយក៏លឺដែរបញ្ចូលថ្មនឹងមិនហីចាំវគ្គក្រោយចាំតែបញ្ចូលថ្មចូលអីទៀតបាទនេះថ្មមួយគ្រឿងផ្សេងទៀតទេថ្មវានៅខ្នោះបាទនៅផ្ទះបាយទូវានៅផ្ទះបាយអញ្ចឹងចាំយើងតេស្តតាមក្រោយឥឡូវសំឡេងគឺចេញមកហើយអែមហើយចេញ តែបងនៅគិតទឹកចិត្តវមិតធ្វើល្អដាក់បងពីមុនបងទន្ទឹងមើលភ្លើចាំស្រីពើដួងចិនទូម្លេងក្នុងទ្រូងបងណាគូពេញនៃស្រឡាញ់ដងលើលុកបងទៅអបសុខ។